ប្រសាទបំផុតដ៏អត់ដំបានត្រាជាបាធម45ព្រះវស្សាបំពេញពុទ្ធាងកិច្ចមិនដែលដាច់វេលាណាសន្មតឈ្មោះហៅថាពុទ្ធក្រឹត្យាមាន5ទី1គឺពេលព្រឹកដ៏ពន្លឹកពន្លឺស្វាងព្រះអង្គស្ដេចទ្រង់ចេញមកបាទប្រសពសັດទី2រសៀលជ្រេព្រះសូរ្យេបងស្វាន់ទេស្នាប្រសពសັດមិនកំណត់ថាសັດណាទី3ពេលប្រលប់ព្រះចំភូមិត្រៃលោកាប្រទានធម៌ទេសនាឲ្យអវាទិខោសំទី4ពេលអាត្រាព្រះលោកនីត្រង់ចិត្តចង់ព្រះតីល្អស្មោះត្រង់ត្រង់ដោះស្រាយនៅប្រស្នាផ្សេងផ្សេងកើតឡើងពិតនៅក្នុងចិត្តនៃទេវតាលឿងឆ្ងល់ធម៌ត្រង់ណាព្រះសាស្តាត្រង់អាកាសទី5ពេលទៀតគឺប្រមាលមើលនិស័យសัตว์នៅក្នុងសង្សារវណ្ណឲ្យប្រកបគួសន្តដល់សัตว์ណាមានសំណាព្រះអង្គយាចេញទៅប្រោប្រទានធម៌ទៀបពួងឲ្យទៅតាមឧបនិស័យធម៌នេះមោហៅថាពុទ្ធក្រឹត្យាប្រសើរក្រៃវិញជាទិវាំងផ្លៃនៃព្រះពុទ្ធពីបងរានបំពេញឥតនឿយណាយរៀងរាល់មិនដែលខានលុងចូលព្រះនិមពានទៅជប់ខានទាំងអងអងហើយសាធុជនអ្នកប្រាថ្នានឹងប៉ុនប້ອງចង់ឃ្លាតពីចំណងត្រៃលោកនេះពិតប្រាកដត្រូវខំរៀនសិក្សានៅធម៌អាដែលជាបទពុទ្ធកិច្ច5ប្រាកដនេះកំណត់គួរយល់ដឹងជន់នោះនឹងស្មើបាននឹងនាថាជាទីពឹងឬនៅនាលោកនឹងបានខ្លួនជាអ្នកធំលើជន់ផងទាំងឡាយសុខសប្បាយដ៏អន់ដំសែនសាសុខមនោរម្យរៀងរួចដល់នៅពីណោអនុមោទនា